បាទខ្ញុំបាទសូមគោរពបាទនឹងជំរាបសួរបាទទៅកាន់អង្គមីងពុកម៉ែបងប្អូនអស់គ្នាបាទឥឡូវនេះគឺខ្ញុំស្ថិតនៅក្នុងខេត្តកំពតដដែលអង្គមីងបាទបន្ទាប់ពីខ្ញុំធ្វើដំណើរត្រឡប់ពីខេត្តបាត់ដំបងវិញបាទឥឡូវនេះគឺថាមិនទាន់បានសម្រាកទេអង្គមីងគឺបានធ្វើដំណើរមកដល់ខេត្តកំពតទៀតហើយថ្ងៃនេះក៏ដោយសារតែខ្ញុំបាទមានជំនួយថវិកាឧបត្ថម្ភអំពីសប្បុរសជនយើងបាទដែលគាត់មានទឹកចិត្តអាណិតអាសូរមកកាន់អ្នកខ្សត់អ្នកខ្សោយបាទដែលគាត់បានពឹងពាក់ខ្ញុំបានដើម្បីនាំយកថវិកាបាទដើម្បីជួយទៅដល់ពួកគាត់នៅតាមទីជនបទផ្សេងផ្សេងឥឡូវនេះគឺខ្ញុំស្ថិតនៅក្នុងគេហៅថាឃុំពងទឹកស្រុកតំណាក់ចាអើខេត្តកែបបាទហើយគឺថានេះជាជើងភ្នំអង្គមីងបាទជើងភ្នំមានវាលស្រែមានវាលស្រូវមានអីចឹងណាបាទហើយដល់ឡែកផ្ទះអ្នកមីងចាបលីបាទផ្ទះអ្នកមីងចាបលីដែលបងតាក់បានជួបសម្ភាសគាត់កាលពីវីដេអូមុនអំពីជីវិតរស់នៅប្រចាំថ្ងៃរបស់គាត់នោះបាទគឺគាត់ស្ថិតនៅលើខ្នងទំនប់នេះឯងបាទហើយទៅពីមុខផ្ទះគាត់នេះគឺមានអូបាទមានទឹកអូបាទហើយរីឯផ្ទះគាត់ក៏នៅខាងនោះបាទគាត់នៅលើទំនប់ខាងនោះហើយឃើញថាគាត់រស់នៅនឹងគឺរស់នៅតែម្នាក់ឯងទេអំពូមីងបាទហើយខ្ញុំក៏មិនទាន់បានសួរនាំអំពីជីវប្រវត្តិគាត់ដើម្បីឲ្យបានលម្អិតទេដោយសារតែខ្ញុំឮតែពីវីដេអូមុនដែលបងតាក់បានជួបសម្ភាសសួរនាំគាត់នោះអំពីជីវិតរស់នៅប្រចាំថ្ងៃគាត់ឥឡូវនេះគឺខ្ញុំនាំយកថាវិការរបស់សប្បុរសជនដើម្បីយកមកបង្គោលជូនគាត់ហើយក្នុងនោះក៏ខ្ញុំនឹងសួរនាំអំពីជីវប្រវត្តិគាត់បន្ថែមទៀតដើម្បីឲ្យអង្គពុំមីងបានជ្រាបការរស់នៅសុខទុក្ខប្រចាំថ្ងៃរបស់គាត់បាទឥឡូវនេះគឺខ្ញុំធ្វើដំណើរឆ្លងស្ពាននេះបាទដើម្បីឲ្យទៅកាន់ផ្ទះគាត់អង្គពុំមីងឃើញថាមានស្ពានឈើខាងនេះអាហ្នឹងយើងអាចដើរឆ្លងបានប៉ុន្តែយើងអាចបើកឡានឬក៏ជិះម៉ូតូឆ្លងបានទេបាទពីព្រោះមើលទៅឃើញមានភាពពុកចាស់ហើយមានកំណាត់ឈើបន្តិចបន្តួចតែប៉ុណ្ណោះហើយដើរក៏ដើរតែមិនស្រួលក៏ផុងដែរអង្គពុំមីងបាទផុងធ្លាក់ទឹកអូបាទបាទផ្ទះគាត់នៅខាងនោះអំពូមីងបាទផ្ទះគាត់នៅខាងនោះហើយនោះគាត់កំពុងអង្គុយលើគ្រែបាទហើយការធ្វើដំណើរនេះគឺខ្ញុំធ្វើដំណើរពីអ្នកបងតាក់អំពូមីងបាទគឺខ្ញុំធ្វើដំណើរតាមខេត្តនីមួយៗមានគ្នា2នាក់បាទ2នាក់បងតាដើម្បីនាំយកថវិកាឧបត្ថម្ភមកជួយដល់គាត់ហើយនេះគឺផ្ទះរបស់គាត់អំពូមីងបាទមើលដំបូលគាត់ឃើញថាមានសង្កសីមានការពុករហែកអីខ្លះខ្លះចឹងណាហើយលើតំណែងថាគាត់មិនមាន
្តីមិនមានកូនទេគាត់នោះនៅតែម្នាក់ឯងហើយកាលដែលគាត់បានហូបចុកបាយទឹកនំចំណីនោះគឺគាត់អាស្រ័យទៅលើការជួយទៅដូចជាលាងចានបោសសម្អាតទីធ្លាវត្តអារាមឲ្យជាដើមហើយគាត់នោះនៅក៏បានបាយទឹកនំចំណីអំពីវត្តទេបាទអញ្ចឹងដើម្បីឲ្យអង្គភូមិមីងបានជ្រាបកាន់តែច្បាស់ហើយចំណែកកងនេះទៀតក៏ជាជំនួយឧបត្ថម្ភរបស់សប្បុរសជនតាមរយៈបូនតាក់បាទដើម្បីទិញកង់មួយគ្រឿងនេះយ៉ាងថ្មីដើម្បីយកមកបកលជូនអ្នកមីងចាបលីដែលគាត់សំណូមពរពីវីដេអូមួយនោះគឺគាត់ចង់បានកង់មួយគ្រឿងគ្រាន់តែគាត់ជិះទៅវត្តបាទឥឡូវបូនតាក់ក៏បានដឹកនាំយកមកជាមួយដែរគឺកង់នេះប៉ុន្តែជាថាបការរបស់សប្បុរសជនរូបណាអំពុមីងពុកម៉ែបងប្អូនសូមរងចាំទស្សនាតាម channel របស់ពូតាបាទដែលគាត់បានរៀបរាប់បន្ទាប់ពីវីដេអូខ្ញុំនេះទៅបាទអញ្ចឹងដើម្បីឲ្យជួបគាត់ទាំងអស់គ្នាអំពុមីងបាទទៅជាមួយខ្ញុំទាំងអស់គ្នាមៀបសួរមីងមៀបសួរបាទសុខសប្បាយទេមីងសុខសប្បាយបាទមកខ្ញុំសូមគៀបសម្លេងមួយអីទៅមកវិញណានឹងបាច់យើជុងស្អកបន្តិចស្អកបន្តិចមិនបានស្អកចង់ឈើកណ្ដាចាស់កណ្ដាសាយឈើអីគេមិញឈើមានតែកណ្ដាសាយហ្នឹងប៉ុន្មានថ្ងៃហ្នឹងកណ្ដាសាយចាតែមីងអញ្ជើញមកពីណាដែរឃើញបាច់ញើសជោគខ្ញុំមកពីលាញ់តាមកពីកើតទៅកើតអីទៅកើតកើតអីមកពីកើតឲ្យមកផ្ទះវិញមកពីកើតចាទៅផ្ទះវិញមកផ្ទះវិញមិញខ្ញុំឃើញមានស្បោងដលងមកថងដែរនេះចាគេឲ្យហ្នឹងនឹងគេឲ្យខ្ញុំដលងគេខ្ញុំសុំមើលតិចមកដលងអីខ្ញុំចង់យកហ្នឹងតែនេះដលងឆ្ងាញ់ញ៉ាំញ៉ាំលោកពូមីងខ្ញុំឃើញគាត់ដលងឆ្ងាញ់តែលោកពូដើរពីខាងនោះមកវិញឃើញគាត់កាន់ដលងមកបាទឃើញថាដលងមកដលងអីគេមីងហ្នឹងហ្នឹងដលងខ្វាដលងឈឿទៅដកយកមកឬមិនអត់ទេគេឲ្យល្អល្អហ្នឹងបងយកទៅហូបផងខ្ញុំអត់ចង់ហូបអីហាងយកទៅហូបអត់ឆ្ងាញ់ទេទៅហូបចាំមានជុកហូបចោលអត់អីទេប៉ុន្តែគាត់ឃើញល្អមើលល្អល្អណាខ្ញុំហឺមើលណាស្អាតស្អាតក្រុមគេហូបឆៅបានដែរតើបានហូបឆៅបានតើហើយបើឆ្ងោតតែមកពុះដាក់អំបិលបន្តិចឆ្ងាញ់ណាឡូបាទមើលខ្ញុំសាកតិចមើលគេឃើញខ្ញុំចាំឲ្យខ្ញុំគេណាឲ្យចាទៅដល់ហើយខ្ញុំយួរដើរពីនោះមកឡើងខ្មើតបាទឃើញកាត់យួរមកឡើងខ្មើតបាទតែគេតំណងល្អហើយគេហូបឆៅបានហ៎បានតាលោកពូឆ្ងាញ់ផ្អែមម្លងថាម្លងមកដំនេះគេដាំម្លងបាទហើយឃើញថាខ្ញុំចង់សួរនាំបន្តិចអំពីសុខទុក្ខរស់នៅសប្ងៃហ៎មីងចាបាទដោយសារថ្ងៃនេះគឺខ្ញុំក៏មានជំនួយឧបត្ថម្ភជាថវិការបស់សប្បុរសជនបាទដើម្បីបានជួយដល់មីងខ្លះមីងណាចាតែមុននឹងខ្ញុំបកលជូនខ្ញុំចង់សួរបន្តិចតួចអំពីសុខទុក្ខរស់នៅប្រចាំថ្ងៃចាបាទនែមីងអាចជម្រាបបានទេតើនែមីងឈ្មោះអីដែរខ្ញុំឈ្មោះចាបលីចាបលីចាចាបលីបាទហើយមានអាយុប៉ុន្មានហើយនែមីងខ្ញុំហ៎ខ្ញុំបច្ចុប្បន្ន65 65 65ឆ្នាំនែមីងណាចាបាទហើយឃើញថាអ្នកមីងមានលឺថារស់នៅម្នាក់ឯងទេនៅតែឯងខ្ញុំនៅតែឯងឥឡូវហ្នឹងកូនកណ្ដៅឆ្ងាយដែរកូនខ្ញុំនៅឆ្ងាយក្នុងការដងព្រេងដែលមកទេមានកូនចៅមួយអ្នកដែរមានតែមួយកូនប្រុសស្រីកូនប្រុសមានតែមួយកូនប្រុសមានតែមួយទេគាត់អាយុប៉ុន្មានហើយ37ហើយកូន37
យ៉ាងគាត់មានប្រពន្ធមានកូនហ្នឹងណាមានប្រពន្ធមានកូន4បាទប្រពន្ធមានកូន4ហើយគាត់ទៅនៅឆ្ងាយនៅឆ្ងាយគាត់ដើរបានមកលេងអត់ទេអត់ទេទួណាមួយឆ្នាំពីរបានវាមកម្ដងព្រោះវាបវលពេកគ្នាអត់គ្នាក្រអវលពេកចាំទៅទេនោះអូចាក់ផ្លែដូងប្រេងអូគាត់នៅជាការដូងប្រេងចាការដូងប្រេងហើយគាត់មានប្រពន្ធកូននៅនោះទៅមានប្រពន្ធកូននៅនោះហើយគាត់អត់ដែរបានមកលេងហើយអត់ដែរគាត់ផ្ញើថាប្រការឲ្យជួយតែមីងខ្លះអត់ទេអត់បានទេអត់ដែរទេអញ្ចឹងបើដែរខ្ញុំបានថាដាក់ថាដែរតែប៉ុន្តែអត់ទេអត់ដែរមកឲ្យម៉ែម្ដាយហោះដល់បើថាជំនឹកកូនពេកដល់ខ្ញុំទេទេទៅវាអញ្ចឹងបាទបាទទេអត់ទេខ្ញុំហើយជប់ប្តីរបស់អ្នកមីងទៅកូនជើញទៅណាគ្រួសារខ្ញុំណាគ្រួសារស្លាប់បាត់ដែរស្លាប់បានឆ្នាំហើយស្លាប់6ខែកន្លះឆ្នាំកន្លះឆ្នាំហ្នឹងចាតែគាត់ស្លាប់អូគាត់លឹងសួតសួតសួតលេបឆ្នាំចាដូចថាលេបឆ្នាំមិនទៀងទាត់ណាព្រោះខ្ញុំអត់លុយលេបមិនទៀងទាត់យើងតែងគេមិនទៀងទាត់ណាសួតហ្នឹងអត់ដល់2ថ្ងៃក៏មិនបានដាច់ដល់2ថ្ងៃក៏បានមួយថ្ងៃក៏បានដល់ទៀងទាត់មកណាសួតហ្នឹងតែអញ្ចឹងនមីងមានឆ្លងពីគាត់អត់ទេអត់ទេខ្ញុំអត់អីហងខ្ញុំមានពវៀនកាពះខ្ញុំជឿពីដើមមានពវៀនកាពះអត់ទេខ្ញុំញ៉ាំបាយតែខ្លួនគាត់ហូបតែខ្លួនខ្ញុំអត់ដឹងថាលើអត់គាត់ហូបតែខ្លួនមានក្រាំងអត់គាត់ហូបអញ្ចឹងហើយខ្ញុំហូបផ្សេងពីគ្នាអញ្ចឹងខ្ញុំចានបាយមួយគាត់ហូបមុនខ្ញុំហូបក្រោយតែខ្ញុំដាក់តែខ្លួនខ្លួនពីគ្នាទៅបាទបាទហើយជឹងឃើញថាគាត់ស្លាប់ដោយសារជំងឺសួត6ខែហើយគឺសួត7ខែ7ខែចឹងមកហើយតែមីងរស់នៅតែម្នាក់ឯងទេតាមម្នាក់ឯងឡើងនៅតែឯងថ្ងៃខ្ញុំនៅតែឯងតែដល់ពេលនៅតែឯងចឹងខ្ញុំស្អែកឡើងចឹងព្រលឹមចឹងខ្ញុំឲ្យបាយមាន់ស៊ីចឹងមាន់ខ្ញុំចាំមេ2 3ចឹងដល់ខ្ញុំទៅវត្តខ្ញុំទៅវត្តទៅដល់បានបាយមកថ្ងៃត្រង់បានតិចមកកញ្ចប់ចឹងមកហូបហ៎ចឹងខ្ញុំឃើញមានចាំមាន់ផងមានចឹងឆ្កែផងច្រើនចាយខ្ញុំ4ឡើងចង់ងាប់មួយហ៎មួយឈឺតែចុះបានបាយទឹកអីណាបានអស់ឆ្កែហ្នឹងណាទិញបាយទិញទឹកអីធ្វើឲ្យឆ្កែហ្នឹងសល់ពីវត្តខ្ញុំហូបសល់ឲ្យវាឲ្យវាអ្នកតិចអ្នកតិចអញ្ចឹងហងៃមីងរស់នៅវត្តចានៅវត្តខ្ញុំនៅ20ឆ្នាំជាងទៅធ្វើការអីនៅក្នុងវត្តនៅវត្តហ្នឹងណាខ្ញុំជួយរៀបចង្ហាន់លោកខ្ញុំជួយបោសសម្អាតចឹងទៅជួយកាច់បន្លែកាច់អីចឹងទៅធ្វើត្រីធ្វើអីចឹងទៅបាទហើយបានបាយវត្តបាយបានបាយមកកញ្ចប់មកកញ្ចប់ចឹងមកហូបហ្មងហូបបន្តិចចឹងមកហូបហោហូបហើយឆ្លៀតទុកឲ្យស្គាល់ម្លែកខ្លះចាទុកឲ្យពួកគាត់ហ្នឹងហើយដើម្បីបានទទួលទានដែរចាអូបាទហើយវត្តឃើញនៅវត្តហ្នឹងនៅវត្តហ្នឹងមើលឃើញខ្ញុំដើរអូដើរផ្លូវកាត់តាមយ៉ាងតោះហ្នឹងហើយនៅវីដេអូមុនប្រហែលតាបានសួរថាដើរទៅវត្តហើយមានចម្ងាយឆ្ងាយដែរហើយចង់បានកង់មួយគ្រឿងដើម្បីជិះទៅវត្តចាឥឡូវថ្ងៃនេះបានហើយបានហើយប៉ុន្តែជិះមិញនៅវិញខ្ញុំតាំងពីក្មេងមកលោកពូប្រកាសខ្ញុំតន់ញាក់មកចឹងហ្មងនឹងមិនអញ្ចឹងតែអត់រឹងលើគេដល់អាដៃក៏តន់គេកាច់ក៏តន់តន់តាមមកកង់មិញបានតែរំលងមកហ្នឹងវិញណាហើយសង្ហាខ្លះតែបបគេប៉ុន្តែអីជិះរងថ្ងៃមួយឆ្នាំបាទឃើញឥឡូវបានកង់មកហើយប៉ុន្តែមិនទាន់ដឹងថាថាវិការឧបត្ថម្ភនោះជារបស់សប្បុរសជនរូបណាទេហ្នឹងអាស្រ័យទៅលើពុតៈគាត់អ្នករៀបរាប់ចា៎បាទពីព្រោះថាវិការដែលទិញកង់នេះខាងពុតៈបាទ
សម្រាប់ជនរូបធម្មខាងឧតៈបាទមួយណាឧតៈហ្នឹងជនឧតៈនៅខាងនោះអូមកខ្ញុំហ្នឹងបាទតាតាន់ឆ្កល់ហើយចាំហើយគឺថ្ងៃនេះក៏ខ្ញុំមានអធិការរបស់សប្បុរសជនខាងក៏ឧបត្ថម្ភតាមរយៈខ្ញុំពឹងពាក់ខ្ញុំដើម្បីយកជួយតាមីងណាដើម្បីបានគាត់ថាអធិការទិញជាបាយទឹកនំចំណីផ្គត់ផ្គង់ជីវភាពឲ្យខ្លះអញ្ចឹងណាមិញណាចាបាទហើយឃើញថាភូមិនេះឃុំនេះស្រុកនេះតើភូមិឃុំអ្វីដែរមានអាចជម្រាបបានទៀតបាទកន្លែងឃើញហៅឃុំហ្នឹងឃុំទី2ថាហៅឃុំអង្កលហើយឃុំអង្កលហើយបើភូមិកោះសោមភូមិកោះសោមចាភូមិកោះសោមភូមិខ្ញុំហ្នឹងកោះសោមបាទអូអញ្ចឹងមិនមែនពងទឹកទេអត់គឺពងទឹកឯងពងទឹកនោះពងទឹកនៅខាងនោះវិញនៅខាងនោះអូខុសគ្នាតែបន្តិចណាខុសគ្នាវិញវៃនេះចាខុសគ្នាបន្តិចអូបាទបាទបាទហ្នឹងអញ្ចឹងអធិស្ឋានថងអំពូមីងពុកម៉ែបងប្អូនបាទដោយសារតែចិត្តគ្នាអញ្ចឹងខុសគ្នាតែបន្តិចតិចគេបដូរជាភូមិផ្សេងអញ្ចឹងណាបាទចានោះនៅជួយបំរើលោកដើម្បីបានបាយទឹកនំចំណីទទួលទានហើយឃើញថាហូបបាយដែលគាត់បានសេះសល់ពីការភពចុកហ្នឹងក៏គាត់បានចិញ្ចឹមមន់ចិញ្ចឹមទាបន្ថែមទៀតដែរអពុមិញហើយគេថាភពចុកគ្រប់គ្រាន់អត់ទេមើលទៅបើសិនជាយើងគ្រាន់តែបានមកហូបបាយនៅវត្តអត់គ្រប់ទេទិញកថែមទៀតអត់គ្រប់ទិញកថែមចាទិញថែមតែយើងអត់បានទៅវត្តទិញថែមបាទទិញ10គីឡូ20គីឡូចឹងទៀតអញ្ចឹងណាមីងអត់មានប្រកបរបរអីផងហើយហេតុអីបានមានអធិការទៅទិញកទៅខ្ញុំហ៎ខ្ញុំចាំមាន់ឲ្យបាយស៊ីនេះខ្ញុំលក់វាអូលក់វាបាទបាទលក់វា2 3អញ្ចឹងវាធំព្រោះវាងាប់ងាប់នឹងធ្វើម៉េចចាំសងផេបាទអញ្ចឹងបានធ្វើការវិការចាំមាន់ចាំទានឹងដែរចាបានទីទួចបាទតែចាំឃើញចាំមានដាក់ត្រង់ដៃត្រង់ត្រូវដែរឬក៏យើងចាំដាក់ហាលវាទៀតដើរពេញទឹកពេញដៃដល់ទៅដល់ល្ងាចឡើងគេមានរោងវាចូលខ្ញុំចូលគេចូលអញ្ចឹងអត់គេចូលរោងអញ្ចឹងមានឲ្យមនុស្សដេកជាមួយគ្នាខ្ញុំដេកនេះមានដេកទៅប្រោកងងបាយខ្ញុំចូលទៅហ្នឹងចាស់ហើយដល់ពេលយប់គេចូលខ្លួនឯងបាទបើគ្នាវាចូលចុះទឹកខ្ញុំឃើញនៅនេះដូចអត់មានដងអត់មានអីទេទឹកព្រើនៅខាងណាព្រើទឹកប្រឡាយខាងនោះតែខាងនេះខ្ញុំញ៉ាំលាញ់បោកខោអាវបោកអីខាងនោះខ្ញុំលាញ់ឲ្យប្អូនថ្លៃបោមកឲ្យលុយគេអញ្ចឹងតាអូននោះខាងនោះយកមកដាំស្លយកមកដាំស្លហើយទឹកបន្លែអញ្ចឹងដូចគ្នាអត់ទេទឹកដងទឹកដងដងគេជីបាទដងប្អូនខ្ញុំគេជីបាទទួលអីជីបាទហើយមានភ្លើងមានអីគ្រប់គ្រាន់ទេណានេះភ្លើងភ្លើងអូននេះជួយប្អូនខ្ញុំខ្ញុំសុំទៅពេលប្តីខ្ញុំស្លាប់ខ្ញុំសុំថាទូតាអស់ខ្ញុំមកខ្ញុំនៅតែឯងណាអាទូតាអស់មួយខែគេយកថាឲ្យ 10,000 ប៉ុណ្ណោះទេថាអត់ទេយកតែ 6,000 បានណាមួយខែបងខ្ញុំមិនថាអញ្ចឹងខ្ញុំឃើញបងអត់ទូតាបានគេជួយដែរអញ្ចឹងណាចាបានបងទូថយដែរឃើញជីវភាពរស់នៅម្នាក់ឯងចាបាទហងគេជួយដែរណាហងហ្នឹងគេជួយ84កដបគេជួយដែរខ្ញុំកណ្ដាប់ដេកស្លាប់ព្រាមគេជួយគេជួយខ្ញុំតែខ្ញុំគេជួយអញ្ចឹងខ្ញុំឲ្យមន់គេមួយអញ្ចឹងហូបដូចអរគុណទៅគុណអ្នកជួយខ្ញុំអញ្ចឹងណាខ្ញុំអត់មានអីឲ្យខ្ញុំឲ្យមន់បាទបាទអញ្ចឹងមីងដោយសារថ្ងៃនេះគឺខ្ញុំមានថវិកាឧបត្ថម្ភអំពីសប្បុរសជនខ្មែរនោះនៅសហរដ្ឋអាមេរិកគឺអ្នកមីងកែវសិទ្ធស្រី
បាទដែលគាត់ផ្ញើថាវិការឧបត្ថម្ភតាមរយៈបងប្រុសមៃកូចាបាទហើយពួកគាត់នោះនៅសហរដ្ឋអាមេរិកដូចគ្នាណាមីងណាចាបាទគាត់ផ្ញើមកតាមរយៈខ្ញុំដើម្បីយកឧបករណ៍ជូនមីងគាត់ណាបានដោះស្រាយជីវភាពចំនួន50ដុល្លារមីងណាចាបាទបានជួយមីង50ដុល្លារហើយថាវិការនេះគឺខ្ញុំពំនាំមកដល់ដៃមីងចាប់លីហើយបាទតាមរយៈបងប្រុសមៃកូគឺអ្នកមីងកៅសិតស្រីបាទដែលគាត់នោះនៅសហរដ្ឋអាមេរិកបាទអញ្ចឹងស្មើនឹង 200,000 រៀលមិញណាចាបាទសូមអ្នកមីងទទួលយកបាទ50ដុល្លារបាទជាថវិការបស់អ្នកមីងកៅសិតស្រីដែលគាត់នោះនៅសហរដ្ឋអាមេរិកបាទហើយអ្នកមីងមានពាក្យពេចន៍អីថ្លែងអំណរគុណទៅខាងគាត់ខ្ញុំអរគុណគាត់ឲ្យសុខសប្បាយឲ្យរស់ស៊ីមានបានសំប្រកបដូចដីវាសនាខ្ញុំឲ្យពណ៌គាត់អញ្ចឹងធ្វើរស់ស៊ីមានបានឲ្យសំប្រកបកុំឲ្យជួបអ្នកចិត្តអាក្រក់ជួបល្អល្អទៅអ្នកនៅអាមេរិកហ្នឹងណាបាទបាទសាធុសាធុសាធុអោយពួរកាត់បាទបាទហើយអោយពួរពូដែរអោយសុខសប្បាយជួបប្រពន្ធកូនរៀងរហូតអោយបាក់បែកគ្នាអោយសោះណាពូណាបាទបាទសាធុសាធុបាទបាទខ្ញុំបាទក៏សូមគោរពអរគុណបាទនៅទឹកចិត្តរបស់អ្នកមីងកែវសិតស្រីបាទដែលគាត់មានទឹកចិត្តចែករំលែកបាទនៅអធិការដើម្បីជូនទៅដល់អ្នកមីងចាបលីបាទដើម្បីឲ្យគាត់មានអធិការគាត់បានទិញជាបាយជាទឹកនំចំណីគ្រប់គងជីវភាពហើយអ៊ំពូមីក៏គាត់បានរៀបរាប់ហើយថាគាត់ជាស្ត្រីពីម៉ាយប្តីទើបតែនឹងទទួលមរណភាពបានរយៈពេល7ខែបាទដោយរោគាពាធហើយគាត់រស់នៅសប្ងៃគាត់មានកូនតែម្នាក់ទេហើយកូនប្រុសគាត់នឹងគឺរស់នៅឯស្រុកឆ្ងាយបាទ2 3ឆ្នាំបានមកលេងគាត់ម្ដងហើយកូនគាត់នឹងក៏ជាកម្មករចំការដូងប្រេងទេបាទក៏គាត់មានជីវភាពសោកសៅដូចគ្នាហើយសប្ងៃអ្នកមីងព្រោះអាស្រ័យទៅលើការបោសសម្អាតនៅទីធ្លាវត្តអារាមក៏ដូចជាចំអិនចិត្តបលែឲ្យផ្សេងផ្សេងនៅក្នុងទីវត្តអារាមបានគ្រាន់តែបានចង្ហាន់តែប្រគេនលោកបាទតែលោកជួយមីងដើម្បីឲ្យបានទទួលទានបាយទឹកក្នុងចំណីហើយក្នុងនោះក៏គាត់ចែករំលែកមកដល់គាត់ចំសັດបាទចែករំលែកផងដែរហើយគឺថាគាត់រស់នៅម្នាក់ឯងគួរឲ្យអាណិតអាសូរបាទតែគាត់មានជីវភាពសំស្រោយនេះខ្លាំងមែនទែនហើយចឹងហើយខ្ញុំគោរពអរគុណម្ដងទៀតទៅអ្នកមីងកែវសិតស្រីបាទតាបានឧបត្ថម្ភ50ដុល្លារតាមរយៈផងមៃកូជួយដល់គាត់បាទហើយខ្ញុំបាទក៏សូមសួងទៅដល់វត្ថុស័ក្តិសិទ្ធិបាទក៏ដូចជាទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំ3សូមប្រទានពរបាទប្រទានជ័យសិរីសួស្តីសុខសុភមង្គលបាទអាយុយឺនយូរសុខភាពល្អបាទទៅកាន់អ្នកមីងកែវសិទ្ធិស្រីផងនិងក្រុមគ្រួសារផងបាទហើយជាពិសេសហ្នឹងជូនពរឲ្យជួបប្រទះតែពុទ្ធពរទាំងឡាយ4ប្រការបាទគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយបាទហើយខ្ញុំបាទពុវុតក៏សូមគោរពអរគុណទៅកាន់អំពូមីងពុកម៉ែបងប្អូនជាទីគោរពជាទីស្រឡាញ់ទាំងអស់គ្នាហើយក៏សូមជូនពរឲ្យមានសុខភាពល្អទាំងអស់គ្នាបាទហើយបើសិនជាចុងក្រោយនេះខ្ញុំមានពាក្យពេចន៍សម្ដីត្រង់ណាដែលមិនសំរុំក៏ដូចជាមិនសំគួរក៏សូមអំពូមីងពុកម៉ែបងប្អូនអធិស្ឋានដល់រូបខ្ញុំបាទពុវុតនេះផងបាទតែខ្ញុំបាទមិនមានជាចេតនានោះទេបាទចឹងចុងក្រោយនេះខ្ញុំបាទពុវុតសូមអរគុណនិងសូមគោរពលាបាទជួបគ្នានៅវីដេអូក្រោយទៀតចឹងខ្ញុំលាសិនណាមីងណាបាទសុខសប្បាយពូបាទហើយសប្បាយចិត្តទេបាទអ្នកមីងគាត់ជួយខ្ញុំសប្បាយចិត្តណាពូសប្បាយចិត្តខ្លាំងណាបានជួយខ្ញុំខ្ញុំអរគុណខ្លាំងណាអរគុណលោកត្រាខ្ញុំអរប្រសានទៀតខ្ញុំអរគុណខ្លាំងណាអរគុណបាទបាទហើយទិញកោបានប្រហែល50ដុល្លារ
បាទបាទចែកជាងអបៅហ្នឹងក៏បាយប៉ុនបាទបាទគុណច្រើនជំរាបលាណាបាទសុខសប្បាយបាទបាទគ្នាពូអាយយូរហ្នឹងទៅទៅទុកភាសាចុះខ្ញុំមិនអីទេខ្ញុំតែឯងហូបអត់ទៅ